ហើយស្រួយហើយផ្អែមតិចៗឆ្ងាញ់មែនឆ្ងាញ់ទាំងញ៉ាំអស់គ្នា let's go ឥឡូវនេះយើងនាទីរបស់យើងខេខ្ញុំចាប់ផ្ដើមគឺខ្ញុំនឹងចុចត្រង់នេះដើម្បីកំណត់នាទីថាយើងញ៉ាំប្រហែលនាទីប្រហែលនាទីអូខេខ្ញុំដាក់ក្នុងមុខឲ្យបងប្អូនមើលទៅណាអូខេឥឡូវចាប់ផ្ដើមចុចចុចអីគេចុចនាទីមកអូខេអូโอเคឥឡូវបងប្អូនឥឡូវយើងចាប់ដើមបងប្អូនតោះឥឡូវទីយើងចាប់ដើមដើរហើយអូខេតោះនំទី1របស់យើងគឺនំ Choco Pin PN អូខេតោះញ៉ាំបងប្អូនរបៀបប៉ុណ្ណាអូ my god រសជាតិសូកូឡាអូរសជាតិសូកូឡាញ៉ាំមកគ្នាអូជិះស្កឡាំងសាញ់ញ៉ាំអីឡាយមតារសជាតិទី2គឺនំឆូកូឡាតwait for ព្រោះជាសក្តិដូចគ្នាឥឡូវយើងមកសាកអស់គ្នាអូវ៉ាវវាអែលដៃមិញប៉ុណ្ណឹងតែមិនចង់បានហើយអូ my god អូវ៉ាវអាអូខេគួរប៉ះសាកលោកអស់គ្នាអឺមិនស្រួយហើយផ្អែមតិចៗឆ្ងាញ់មែនខាញ់ពុយយ៉ាដែលញ៉ាំល្អឡាសុំខំណាមិនស្វាត់ឡើងកានេះល្អទូអូ my god វ៉ាវh
ប្រឡាក់ color នំយើងបាក់ពេលខ្មៅអស់ហ្នឹងចង់បានឯងមកហ្នឹងអូមាំញ៉ាំហ្នឹងយកហើយមើលអានឹងបាក់ហែកមិនមកហែកតែខំមាត់ខំមុតមកល្អទៀតវ៉ាវโอเคខ្ញុំបន្តទៀតแกบ้าซะอ
វ៉ាវហឹមហត្រៃយកមកកាត់បន្តយើងងល់ប្របាក់ហែកពេកយើងយកត្រៃយកមកកាត់បន្តមកអូខេអូខេ My god នៅក្នុងមកកញ្ចប់នេះគឺមាន6ប្រទេសបងប្អូននេះមកប្រទេសទាំងអស់មាន6ប្រទេសអត់ចាញ់ពីប្រទេសទៀតun cabello mal កាត់វាជា2មកដើម្បីងាយស្រួលយកនំអូខេអូខេបងប្អូនឥឡូវគឺនាទីយើងគឺដល់13នាទី30 13នាទី32មិញ30ទេខ្ញុំថា30គឺយើងត្រូវបានបញ្ចប់អូខេគឺខ្ញុំព្រឹម
ដល់3នាទី30គឺខ្ញុំបាញ់ខ្ញុំមកអស់ពេលយើជាងពេលកដាបងប្អូននៅសល់ខ្លះណាសល់ប្រហែលមកចាក់2 4 6 8 10 12សល់12គេចាប់បងប្អូនដល់ទាំងអស់វា32សល់12គេចាប់អស់20គេចាប់អូខេគឺខ្ញុំស្អែតហើយហើយចុងក្រោយឲ្យមានលុយចាស់នេះបងប្អូនកុំភ្លេចអរជួយចុច like ចុច share ហើយនឹងចុច subscribe ផងនេះដែលមិនទាន់បាន subscribe នៅក្នុងវីដេអូនេះណាហើយជួបគ្នាវីដេអូក្រោយអូខេបាយបាយ